សួស្តីបងប្អូនថ្ងៃនេះយើងនឹងធ្វើកិច្ចពិភាក្សាគ្នាមួយជាមួយលោកស៊ុំសុភ័ត្រាគាត់ជាអ្នកគ្រប់គ្រងទូទៅរបស់គ្រឹះស្ថានបោះពុម្ពផ្សាយ Hard Kit ដែលជាគ្រឹះស្ថានបោះពុម្ពផ្សាយសៀវភៅកុមារថ្ងៃនេះយើងនឹងជជែកជុំវិញការបង្កើតគោលបំណងប្រភេទសៀវភៅហើយនឹងខ្លឹមសារមួយចំនួននៃសៀវភៅរបស់ Hard Kitអូខេតំបងនេះខ្ញុំចង់ជម្រាបសួរទៅភក្ត្រាបន្តិចតើអ្វីជាបុព្វហេតុជាគោលបំណងនៃការបង្កើតគ្រឹះស្ថានហាត់គិតបាទអរគុណសម្រាប់សំណួរបងចុះសង្កាត់មូលហេតុចម្បងរបស់ហាត់គិតគឺខ្ញុំកើតឡើងក្នុងគោលបំណងម្ដងកុមារឲ្យគាត់ចាប់ផ្ដើមស្រឡាញ់ការអានចាប់តាំងពីក្មេងព្រោះយើងដឹងហើយថាពេលច្រើនអ្នកដែលគាត់អានសៀវភៅគឺល្អប៉ុន្តែបើសិនជាពួកគាត់មានធ្លាប់អានពីក្មេងមកទេគឺពួកគាត់នឹងពិបាកនៅពេលដែលគាត់ចាប់ផ្ដើមអានអញ្ចឹងគោលបំណងរបស់ហាត់គិតយើងគឺយើងចង់ឲ្យប្រជាជនយើងគឺចាប់ដើមជាប់នៃការអានតាំងពីក្មេងទៅហ្មងហើយមួយទៀតណាក៏យើងចង់បង្ហាញឲ្យកូនក្មេងឬជាគ្រូសាស្ត្របានយល់ថាការអានសៀវភៅគឺមានសារៈសំខាន់ខ្លាំងមែនទែនអញ្ចឹងបើសិនជាពួកគាត់យល់ពីតម្លៃនៃសៀវភៅចាប់តាំងពីកូនគាត់នៅទូចទៅហើយក៏ឲ្យពួកគាត់កូនគាត់ប្រដំជាប់នៃការអានរហូតចាប់តាំងពីក្មេងទៅអានឹងគឺល្អសម្រាប់ពួកគាត់នៅថ្ងៃខាងមុខដែរបាទនិយាយឲ្យខ្លីទៅគឺយើងធ្វើការបណ្ដុះធនធានមនុស្សចាប់តាំងពីកូនក្មេងទៅអូខេមកដល់ពេលនេះ Hard Kit យើងចាប់ដើមតាំងពីខែណាឆ្នាំណាដែរហើយមកដល់ពេលនេះយើងផលិតបានសភៅប្រមាណមុខហើយហើយមានប្រភេទសំខាន់សំខាន់អីខ្លះដែរបាទបងសម្រាប់ Hard Kit យើងក៏បានចាប់ដើមដំបូងឡើយនៅថ្ងៃទី1ខែមិថុនាឆ្នាំ2020ហើយបច្ចុប្បន្ននេះដែរគឺយើងផលិតសភៅបានអស់ចំនួន17ចំណងជើងហើយបែងចែក3ប្រភេទធំធំប្រភេទទី1គឺបែបសភៅរឿងនិទានកុមារអមជាមួយនឹងរូបភាពដែលជាប្រភេទរឿងបែបរឿងទោលប៉ុន្តែយើងមានរូបភាពអមទៅលើសាច់រឿងនីមួយប្រភេទទី2គឺបែបប្រភេទម្ដុំរឿងនិទានបែងថាយើងប្រមូលម្ដុំរឿងនិទានខ្លីៗចំនួន50ហើយធ្វើជាសភៅរួមគ្នាមួយនៅប្រភេទចុងក្រោយគឺបែបប្រភេទទូទៅដែលយើងបានដកសំរឿងទៅខ្លីៗហើយភ្ជាប់ជាមួយនឹងរូបភាពអមនេះគ្នាដើម្បីកូនក្មេងគាត់ងាយអានងាយយល់ហើយនឹងចាប់ដើមចាប់ដឹងបានយល់អំពីចំណុចដល់ទូទៅទាំងអស់ហ្នឹងអញ្ចឹង3ប្រភេទដែលយើងបានធ្វើសប្តាហ៍ថ្ងៃនៅសាខាគិតភក្ត្រាអាចជួយជម្រាបទៅអ្នកអានរបស់យើងបាននេះថាតើសភៅទាំង3ប្រភេទចាំបាច់ធ្វើច្រើនប្រភេទទៅអីប្រភេទនីមួយៗហ្នឹងមានគុណសម្បត្តិអីគេខ្លះដែរបាទបងសម្រាប់សភៅទី1នេះប្រភេទបែបរឿងទានអមជាមួយនឹងរូបភាពហ្នឹងគឺដូចយើងដឹងស្រាប់ហើយថាកូនក្មេងវាច្រើនគឺពួកគាត់អត់ទាន់មានសមត្ថភាពនៃការអានខ្លាំងទេវាច្រើនគឺគាត់ត្រូវការជំនួយពីរូបភាពអញ្ចឹងយើងបង្កើតសភៅនេះដើម្បីគោលបំណងឲ្យពួកគាត់ចាប់ផ្ដើមស្រឡាញ់នៃការអានប៉ុន្តែមិនអានបែបតឹងរឹងឬមួយក៏អីទេគឺអានបែបសប្បាយសិនគឺគាត់បានអានសាច់រឿងយកសាច់រឿងហើយក៏បានមើលទៅលើរូបភាពអមទៀតដើម្បីបង្រៀនការយល់ដឹងជាមួយនឹងពង្រឹងសមត្ថភាពនៃការអានរបស់គាត់ទៅពីប្រភេទទី2នេះគឺសម្រាប់កូនក្មេងដែលទី1គឺពួកគាត់ចេះអានរឿងច្រើនហើយក៏អាចសង្កេតឪពុកម្ដាយដែរព្រោះមកពួកម្ដាយខ្លះគឺគាត់ចង់ឲ្យកូនគាត់ចេះអានប៉ុន្តែកូនគាត់នៅទូចពេកអត់ទាន់អានខ្លួនឯងបានទេអញ្ចឹងគាត់អាចទិញសៀវភៅនេះទៅដើម្បីធ្វើការអានជូនកូនគាត់ស្ដាប់អាចថាអានមុនពេលចូលគេងមុនក៏អានថ្ងៃទៅណាអញ្ចឹងទៅដើម្បីអានទៅអស់គ្នាអាចជាអ្នកគ្រួសារតែម្ដងទៅពេលសៀវភៅនេះដែរដោយសារតែយើងគិតថាខាងពីរឿងនិទានកូនក្មេងក៏គាត់គួរដឹងចំណេះទៅមួយចំនួនដែរតែដោយសារយើងដឹងហើយចំណេះទៅគឺវាពិបាកបើមិនកូនក្មេងក៏នៅទូចពេកក៏អាចនឹងអត់ចូលទេអញ្ចឹងបើយើងធ្វើសៀវភៅនេះឡើងដើម្បីយើងមានអមរូបភាពដែរអមរូបភាពហើយយើងយកអាដែលវាមើលទៅសាមញ្ញសាមញ្ញដែលពួកគាត់ងាយយល់ហើយយើងមានជាលំហាត់បន្ថែមទៀតដើម្បីពួកគាត់ខាងពីអានរឿងនិទានបានសប្បាយបានមើលរូបភាពហើយគាត់អាចបានដឹងពីចំណេះទៅទូចបន្ថែមផ្សេងទៀតហើយមានលំហាត់នៅក្នុងបាទមានលំហាត់នឹងបន្ថែមទៀតបងអូខេអញ្ចឹងពាក់ព័ន្ធជាមួយការផលិតសៀវភៅនេះយើងមាន3ប្រភេទប៉ុន្តែខាងគ្រឹះស្ថាន Hard Kit នឹងមានផែនការនឹងបង្កើតប្រភេទសៀវភៅផ្សេងទៀតទេក្រៅពីទាំង3ហ្នឹងបាទបងសម្រាប់ថ្ងៃអនាគតទៅគឺយើងគ្រោងនឹងបង្កើតសៀវភៅប្រភេទផ្សេងទៀតនេះជាទីយើងអាចបង្កើតសៀវភៅប្រភេទបែបការអប់រំគ្រួសារបើឲ្យអំពីកលលើក្នុងការចិញ្ចឹមកូនការរសាយអ្នកដំណងគ្រួសារជាដើមហើយយើងក៏មានជាសៀវភៅប្រភេទសម្រាប់កូនក្មេងទូចទូចដូចជាសៀវភៅចាប់ដើមរៀនអក្សរដំបូងសៀវភៅរៀនពីរូបភាពអីជាដើមបាទអញ្ចឹងយើងនឹងបង្កើតជាគម្រោងសៀវភៅថ្មីៗជាច្រើនផ្សេងទៀតដើម្បីធ្វើយ៉ាងណាឲ្យសមស្របទៅតាមសេចក្តីត្រូវការក៏ដូចជាការចង់ប្រហែលអីយល់ថាការចង់បានមួយចំណុចរបស់កូនក្មេងអូខេអូខេបងមួយទៀតពាក់ព័ន្ធជាមួយនឹងការផលិតសៀវភៅនេះភក្ត្រាអាចជួយជម្រាបបានទេថាតើយើងមានដំណាក់កាលសំខាន់សំខាន់នៃការផលិតរបៀបម៉េចហើយយើងមានក្រុមការងារយ៉ាងម៉េចដែរសមាជិកនៃការផលិតសភៅក្មេងហ្នឹងត្រូវមានសមាជិកខាងណាខ្លះហើយមានដំណើរការនៃការផលិតរបៀបម៉េចពីព្រោះខ្ញុំគិតថាយើងមើលមកបន្តិចទៅសភៅក្មេងៗហាក់ដូចជាស្រួលផលិតទេប៉ុន្តែតើធាតុប៉ិតយ៉ាងម៉េចដែរដោយសារតែយើងបន្តក្មេងៗខ្ញុំគិតថាមិនមែនជារឿងងាយស្រួលប៉ុន្មានទេអូខេអញ្ចឹងភក្ត្រាអាចជួយជម្រាបទៅបងប្អូនយើងតិចបាននេះថាតើការផលិតសៀវភៅនឹងយ៉ាងម៉េចដែរបាទបងសម្រាប់សៀវភៅប្រភេទនេះដែរចំពោះការផលិតគឺអាចនិយាយបានថា
ឆ្លោះកាត់ដំណាក់កាលជាច្រើនខ្លាំងមែនទែនហើយក៏ប្រប៉ាដែរជាទៅទៀមទាឲ្យមានការសហការនេះខ្លាំងចាប់តាំងពីដំបូងរហូតដល់ការប្រិតបញ្ចប់អញ្ចឹងដំបូងឡើយសភៅរបស់យើងគឺយើងទៀមទាឲ្យអ្នកនិពន្ធរបស់យើងគាត់ធ្វើការនិពន្ធសាច់រឿងមួយសិនសាច់រឿងហ្នឹងគឺយើងឲ្យគាត់និពន្ធយ៉ាងណាវាសមស្របជាមួយនឹងក្មេងហើយក៏ជាអ្វីដែលក្មេងគួរស្វែងយល់ដូចគ្នាបន្ទាប់មកគឺយើងមានជាអ្នកប្រិតសាច់រឿងគាត់ធ្វើការប្រិតសាច់រឿងហ្នឹងអាចធ្វើការជិះផ្សាយបានដែរអត់ព្រោះថាយើងមិនចេះតែចេញគ្រប់រឿងទេរឿងខ្លះបើសិនយើងគិតថាសាច់រឿងគឺវាអត់ទាន់ស្របជាមួយនឹងកូនក្មេងទេឬមួយក៏វាមិនមែនជាអ្វីដែលកូនក្មេងគួរទៅស្វែងយល់ទេយើងអាចធ្វើការបដិសេធបាទបន្ទាប់ពីពួកគាត់បានទទួលការអនុញ្ញាតដោយសាច់រឿងហើយគឺយើងនឹងបញ្ជូនបន្តទៅឲ្យខាងអ្នកប្រិតនការសម្រួលគាត់ធ្វើការកែសម្រួលទៅលើឃ្លាគ្រប់អារ៉ាប្រុកផ្សេងផ្សេងដើម្បីធានាថាគ្រប់ពាក្យគ្រប់ឃ្លាទាំងអស់គឺសុទ្ធតែមានភាពត្រឹមត្រូវពួកយើងដឹងហើយកូនក្មេងគឺគាត់ដូចជាកដាសអញ្ចឹងគាត់ងាយចាប់អ្វីដែលយើងបង្រៀនពួកគាត់ជួនកាលយើងបង្រៀនពួកគាត់នៅពាក្យខុសឬមួយក៏ខ្លួនឃ្លាខុសគឺគាត់នឹងយកអាខុសហ្នឹងទៅតាមខ្លួនគាត់រហូតបាទបន្តមកទៀតគឺយើងបញ្ជូនទៅកាន់អ្នកបកប្រែដោយសារតែសភៅរបស់យើងគឺយើងដាក់ជា subtitle បកប្រែនៅខាងក្រោមដែរជាភាសាអង់គ្លេសអញ្ចឹងយើងបញ្ជូនទៅអ្នកបកប្រែដើម្បីឲ្យពួកគាត់ធ្វើការបកប្រែសាច់រឿងជាភាសាអង់គ្លេសហើយយើងមានអ្នកប្រិតលើការបកប្រែនឹងម្តងផ្សេងទៀតបាទបន្តបិផុតដំណាក់កាលទាំងអស់ហ្នឹងហើយយើងចូលដល់ដំណាក់កាលទីកំណត់ទីតាំងរូបភាពអញ្ចឹងពេលហ្នឹងគឺយើងតម្រូវឲ្យអ្នកនិពន្ធជាមួយនឹងអ្នកគូគាត់សហការគ្នាតើគាត់គូដាក់រូបភាពនៅត្រង់កន្លែងណាសាច់រឿងខ្លះបាទមុននឹងពេលចាប់ដើមគូបាទហើយនៅពេលដែលពួកគាត់គូហ្នឹងគាត់ត្រូវចំណាយពេលនៃការគូរបៀបមិនឲ្យវាមើលទៅរូបភាពហ្នឹងគឺមានពណ៌ស្អាតហើយសមជាមួយនឹងសាច់រឿងទៀតបាទហើយបន្ទាប់ពីពេលដែលគូចប់គឺពួកគាត់ត្រូវបន្តការសហការនេះដែរសហការលើរូបភាពហ្នឹងតែរូបភាពហ្នឹងគឺវាត្រឹមត្រូវដែរអត់ដោយមានការចូលរួមពីសំណាក់អ្នកគូផ្ទាល់អ្នកនិពន្ធជាមួយនឹងអ្នកផលិតលើរូបគំរូម្ដងទៀតបាទបន្ទាប់ពីចាប់ការគំរូទៅគឺយើងអត់ទាន់បញ្ចប់ហ្មងទេគឺយើងដល់ដំណាក់កាលចុងក្រោយគឺការរចនាបើថាយើងរចនាយ៉ាងម៉េចឲ្យបានជាក្របឬមួយក៏ការរៀបចំផ្សេងៗឲ្យស្អាតមុននឹងយើងជួនទៅកាន់រងពុំអញ្ចឹងអាចនិយាយបានថាដើម្បីមុននឹងបានសភុនេះមួយក្បាលយើងចំណាយរយៈពេលយូរមែនទែនហើយក៏ត្រូវការការសហការនេះខ្លាំងដែរចាប់តាំងពីដើមរហូតដល់ទីបញ្ចប់ខ្ញុំក៏សង្កេតឃើញថាសភុរបស់ Hard Kit សភុកូម៉ានេះគឺមានទំព័រប្រហែលជាពី20ទៅ30ទំព័រទេបាទបងយើងមើលទៅដូចជាតិចទេហើយសភុកូម៉ាដូចជាមិនស្រួលប៉ុន្តែបើស្ដាប់តាមអ្វីដែលភ័ក្ត្រាលើកឡើងគឺប្រហែលក្នុងការរៀបចំដែរអញ្ចឹងពាក់ព័ន្ធគំនូរខ្ញុំឃើញគូស្អាតស្អាតមែនទែនតាក់ទាញយើងដឹងហើយក្មេងៗក៏ត្រូវការភាពតាក់ទាញខ្លាំងហើយការគូអីផ្សេងផ្សេងហ្នឹងអ្នកណាគេជាអ្នកគូគំនូរហ្នឹងតើដូចមួយក្នុងគំនូរតែប៉ុន្តែគឺយើងមានក្រុមការងារយើងច្រើនមែនថាម្នាក់អ្នកគូគ្រប់រឿងទេគឺយើងមានក្រុមការងារប្រហែលជាទាំងអស់គឺ6នាក់ដែលពួកគាត់ភាគច្រើនគឺជាសិស្សដែលបញ្ចប់ការសិក្សានៅសាលាជំនាញសិល្បៈផ្នែកគំនូរជាមួយនឹងសាលាផ្សេងផ្សេងប៉ុន្តែគឺផ្នែកគំនូរផ្នែកខាងការរចនាដូចគ្នាបាទអញ្ចឹងមុននឹងបានរូបមួយគឺពួកគាត់ធ្វើការស្រាវជ្រាវស្វែងយល់ខ្លាំងមែនទែនតែគាត់ហ៊ានសម្រេចចិត្តធ្វើការគូរូបភាពនឹងឡើងមកបងភក្ត្រាមុននឹងបានលើកឡើងអំពីអក្សរវិរុទ្ធខ្មែរប៉ុន្តែយើងនិយាយថាមាន subtitle ជាភាសាអង់គ្លេសទៀតពីព្រោះនេះបើសិនជាយើងតាមមើលទៅកូនបរទេសឬក៏ដែលចេះភាសាអង់គ្លេសក៏អាចអានសភុខ្មែរយើងបានដែរអានេះវាជាអាចជាមោទនភាពមួយដែរដែលយើងទៅសេទៅជាភាសាអង់គ្លេសហើយម្យ៉ាងទៀតដោយសារកូនខ្មែរយើងមួយចំនួនរងហ្នឹងក៏គាត់ចូលចិត្តភាសាអង់គ្លេសខ្លះដែរมันខុសពីខ្មែរទេបើសិនយើងសរសេរអង់គ្លេសទៅខុសក៏ជាបញ្ហាដែរជាពិសេសវេយ្យាករណ៍អ្នកណាគេជាអ្នកបកប្រែភាសាអង់គ្លេសហ្នឹងភាសាខ្មែរទៅជាអង់គ្លេសហ្នឹងតែដូចមួយនឹងការបកប្រែគឺយើងមានជាក្រុមការងារដូចគ្នាដែលពួកគាត់គឺជាសិស្សដែលបញ្ចប់ការសិក្សានៅខាងផ្នែកអក្សរសាស្ត្រអង់គ្លេសបាទអញ្ចឹងគឺនៅពេលដែលយើងធ្វើសភុមួយគឺយើងធ្វើការបកប្រែហើយយើងមានការផលិតលើនឹងម្តងផ្សេងទៀតបាទអញ្ចឹងយើងមិនមែនថាពួកគាត់បកហើយគឺហើយទេអញ្ចឹងអញ្ចឹងបានថាទាំងអ្នកដែលគាត់បកប្រែជាមួយអ្នកដែលគាត់កែសម្រួលទៅលើអក្សររត់អង់គ្លេសហ្នឹងសិស្សជាសិស្សដែលគាត់រៀនខាងផ្នែកអក្សរសាស្ត្រអង់គ្លេសដូចគ្នាទៀតបងបាទអូខេយើងចិត្តបញ្ចប់អីប៉ុន្តែមុនបញ្ចប់ខ្ញុំមានសំណួរប្រហែលជា2សំណួរទៀតដើម្បីសាកសួរបន្ថែមពីព្រោះខ្ញុំគិតថាប្រធានបទពាក់ព័ន្ធជាមួយគ្រឹះស្ថានបោះពុំផ្សាយសភុកូម៉ាយើងដូចជានៅមានចំនួនមិនទាន់ច្រើនដូចសភុអានទូទៅទេនៅក្នុងសង្គមខ្មែរយើងអញ្ចឹងវាជារឿងមួយដែលគួរចាប់អារម្មណ៍ដែរឆ្លងកាត់តាមបទពិសោធន៍នៃការគ្រប់គ្រងរបស់ភក្ត្រានៅ Hard Kit រយៈពេលយើងគិតថាជាងកន្លះឆ្នាំនេះតាមពិតវាជាសមិទ្ធផលមួយល្អដែរយើងជាងកន្លះឆ្នាំប៉ុន្តែយើងបានសភុចិត្ត20ចំណងជើងតើលោកជួបឬក៏ Hard Kit ជួបការលំបាកអីគេខ្លះដែរសម្រាប់ការផលិតសភុនឹងបាទបងអញ្ចឹងបន្ថែមពីលើអ្វីដែលយើងបានរៀបរាប់ខាងដើមអញ្ចឹងថានៅក្នុងការប្រសិទ្ធភាពរបស់កុមារគឺយើងសកកម្មដំណាក់ការច្រើនហើយយើងក៏ទៀមទាការសហការគ្នាខ្លាំងដែរជាពិសេសគឺបច្ចេកទេសផងតែម្ដងប៉ុន្តែក្រៅពីចំណុចហ្នឹងក៏មានចំណុចបញ្ហាមួយទៀតគឺមួយនឹងដំណើរការសពថ្ងៃអញ្ចឹងបានថារសារតែក្នុងសង្គមសពថ្ងៃហ្នឹងគឺគ្រួសារភាគច្រើនក៏អត់ទាន់បានយល់ច្បាស់អំពីសារៈសំខាន់នៃការអានសភុនៅក្នុងគ្រួសារឬក៏ការផ្ដល់សភុឲ្យកុមារអានទេជាពិសេសច្រើនគាត់តែងតែបដោយកូនក្មេងឲ្យគាត់
mơ ai rồi mới cần lên tam thu sạp trở chiến vừa khổ xa khắc còn non tập công đa đa lên thì chắc có sự bắt đầu sầm khăn từ lời ca an sập hơi trở lại nặng rùa xa rồi mới có ca tin sập hơi con an chẳng chẳng là về đại ở dương ở đồng nai ca tới mình chụp ảnh hai thổ chụp ảnh đại thong thang cứ dương toàn ban thôi chẳng nãy ở sập hơi dương ban từ đó đây ở vùng mặt đai chụp ảnh con phía trên bất tế ở an địa ban tha bây giờ bây giờ phía ban nhà hai đồng bạn mình bất bất tế bây giờ chia cầm láng chụp đối này chụp đối tha bờ sân chia chụp ban nhà hai đằng chân bộ dương thử thua chẳng nãy ở khu nông thôn bờ chướng cứ can tài là o chương muốn được một cột cao sập sai chẳng nãy ở bộ con chưa can là chụp ba chương mồn phù bờ sân chia ở khục giang sùa sùa bây giờ ban tha an miền an địa ban tha bờ sân chia chụp ban nhà hai y tế bộ dương bộ con chia ở sơ không phẳng khả năng gì thế bờ sân chia dương chụp được ban nhà hai bờ chôm khả năng chớng bộ dương là can tài không phẳng bờ thêm tiền phù chẳng nãy ở thành địa ban tha sập hơi được o nâng cứ ai đo đây là bao gồm không phải chỉ mình của xã phía trên trong khi bịa mũi Christian hát kết quả tờ C là không Facebook có đôi chỉ cặp shop sai xem xét quả tờ C thằng cỗ má đại của cai an được gọi không phải đại của cai an đang khai tới chia một nút thông đại của cai kịch clear nó bên đây giang mạch đại phải ta bà tập tới ở clear mũi nó cứ mình chỉ clear tham mây đại khang Christian và cai mũi là không ai được mọi người thấy và tới cứ bị chỉ khâu mũi để đọ sang bị khâu bỏ tế và tới những cái thang bên mình lại sầm khăn mình tên thong ở trong mà hai khơi thang mà xin chỉ còn mấy nằng quạt che an chắc tăng bị mấy to tử chứ còn phát triển ban prosper tập hiệp này ca cực bạc quạt buổi hai nó bên đây quạt an phải quạt mình che tại an nhé cứ quạt thử an hết cực bạc cha nào sẽ hưởng được to tiền chứ anh chị mà thang quạt prosper tập hiệp này ca cực bạc quạt chắc tăng bị mấy nằng tử ấy chứ là bên đây quạt thom lái anh chị mà thang ca cực bạc quạt cứ anh nhận từ lùng từ lý chưa buồn không từ lý chứ không đây quạt ở đây ban an sập hơi bị muốn màu và chắc bắn ở bộ những cái thang vì vậy là sầm khăn mẹn tèn hay vì cái chữ clear mới cho mình cho chết bộ dương ai không phẳng này của bộ dương cơ tha bản thân chỉ dương và đọc không tập tăng pìa lỡ to tử nên bây giờ phục quạt thông cái dương ở mình mà nói thao ok không nên quạt chứ cất được một cái quạt chứ phải cha nè thế này bạn ok chắc mình đây tha ca bản đó cứ rồi có ca bản đó đá cái cứ mình là sầm khăn khăn mẹn tèn sầm đập cùng chuyện bao dương chẳng hai bạn chỉ Christian hát kết rồi bạn bằng cả láng hay cùng nong bao dương sầm khăn cứ đối với vậy đại phép ra ban lượng lang chẳng cứ nằm bay bẩn đo mùi than cứ chém xét cứ mùi than cứ mấy mấy bao nhiêu từ ok trong cái này ta phép ra miền dục bò có miền sầm nôm po được có miền bịa bịch ấy khác thế nằm bay thay từ bong bồn bao nhiêu ngay chém xét hà nam chia ba để còn miền mấy mấy này chấm muối bà chớng ở trong cái đời trong ban lượng lang bị hàng đào mà hỏi chớng cha ở ca án cũng chưa sầm khai sẹp còn mấy khăn mệt tèn anh nhà ban tha bị chui bùng đường trai làm trang lên sầm tập hiệp này ca cất ca là vậy đây ca thực ca ông phép cho mùi nướng cho mẹ đang tu từ bậc phụ quan chứ mà xin chị ở bộ mặt ai mới còn nạp chiếc ba sờ lạnh cồn hay cho anh phụ quan khai chiếc mà đủ nét đại phụ ca cất được mới còn mình cho mẹ đang ngày hàng mốt của cha phật đang mới phụ quan an sập hơi tiền lời từ rồi mới còn nét khác mà xin chị cô nó còn nơi tôi tệ toàn anh an bán còn anh nỉ ai an thì cô sẽ đạp của tha ca an sập hơi được không của xá có ai chưa sợ tầm khăn mũi đài ban tha của ai chậm lại pin nơi cho mùi khné và ca phép cho sắt thêm tiền chắc mà xin chị ở bộ mặt ai nạp chiếc ba cho anh cô quan ngày càng bộc tử càng tại khai chỉ không mấy mùa đại là ô mùa cơ bản chỉ mẹ đang càng được trái hơn cô chấp đang pìa lời tử bởi tụ bây chỉ ai đang còn bạn ở men bất vận tải ở bên cục giang bản thân thì riêng ở chấp đang thưa chấp đang bị tu to tử cứ việc đang khai chỉ phò là ô sẽ ngày càng bộc này ok chân ô con phép ra tràn vận tải miền sầm nuôi mùi tiệt trong khỏi bản thân tim muối bẹp con cho mùi sập hơi bao nhiêu đầm lấy giang mạch này hay bản thân chỉ bom ôn cọt trăng chấp làm cọt trăng tinh sập hơi đang cọt ai tơ rồi nè bạn bà bông xin gặp ở đồng lại đấy cứ sập hơi của pet ở pini và pet ở chuẩn bị đang tư on chuẩn bị đang rút pet chuẩn bị đang gửi tiền on rồi cùng đủ cứ đồng lại không người các bác cứ ở bản buôn pon đi ở đặc biệt xin gặp sập hơi bài này đấy bài ở bản đông rừng tiền ha sập này cứ không ở đồng lại không người các bác cứ mà bản mùi pon đi ở trong bản sân chỉ ở bóng pon còn mình sẽ nào bảo đảm trong đọc chiêu sập hơi bao hạt kết cứ có ai spend đọc ban nơi tam ở bản này kia bản đang tốt đồ sập hơi một chùm nuối rồi một cái tham gia chạy tôi một can ở facebook pay được bao hạt kết rồi một có hạt bột kem để tôi vào tay một ông bạn bông chúng ông quân trang Petra đã ban chấm nai pế hay ban bộ sai ông pi tầm nai can để cả phần lật sập hơi được bỏ Christian bỏ bùm sai hạt kết đại chi Christian bỏ bùm sập hơi cũng mà tham mấy nơi bất kỳ cam chi dựng lại hay có xôm ông quân bong bong từng ông này đã ban chấm nai pế về li làm miền tầm nai đầm bay tam đan có lịch thực ca spain vô làm pi Christian hạt kết xôm ông quân đã bỏ